បាទជម្រាបសួរបងប្អូនមកខ្ញុំបាត់ភារាបាទពេលនេះខ្ញុំនៅភូមិអូដំបង2បងប្អូនបាទនេះគឺជាភូមិអូដំបង2ហើយនៅមុខខ្ញុំនេះគឺជាទឹកអូបាទអូនេះគឺជាអូធម្មជាតិណាបងប្អូនបាទបងប្អូនមើលដើមឈើស្អាតបាទនេះគឺជាដើមឈើបាទធម្មជាតិយូរឆ្នាំហើយបាទរាប់ឆ្នាំហើយបាទខ្ញុំមកថតទីនេះគឺថតតាមសំណូមពររបស់មិត្តភក្តិរបស់ខ្ញុំបាទគាត់ឲ្យសំណូមពរខ្ញុំមកថតទីនេះដល់ពីព្រោះជាស្រុកកំណើតរបស់គាត់បាទហើយខ្ញុំមកចង់មកថតម្ដងទៀតពីព្រោះកាលមុនខ្ញុំថតអត់បានល្អទេបាទថតបានល្អលើខ្ញុំចង់មកថតភាសាទៀតបាទចង់បងប្អូនមើលទេសភាពទីនេះគឺដើមឈើធំស្រស់ស្អាតមែនទែនបងប្អូនបាទគឺមកលុបតែម្ដងបាទដល់ឥឡូវខ្ញុំជិះម៉ូតូខ្ញុំជិះក្នុងភូមិអូដំបង2នេះបាទទីនេះគឺត្រជាក់មែនទែនព្រោះមានដើមឈើច្រើនបាទដោយសារមានអូពីធម្មជាតិបាទឥឡូវខ្ញុំទៅមុខទៀតបាទទៅមុខទៀតបងប្អូនជិះមើលបាទក្នុងភូមិអូដំបង2នេះបាទស្មើនេះម៉ោង10ព្រឹកបងប្អូនបាទស្មើនេះម៉ោង10ព្រឹកបាទខ្ញុំទៅមុខ
đó bằng ổn ní cứ chia tắc ô bằng ổn bà trong ní cứ chia tắc ô bà chẳng lời được nhóm chi thì cứ nhóm chi tam mình đòi một ô bà chi tam mình đòi một ô bà cứ không thôm ô đầm bong pi bà nó cứ chỉ ô bà ô bị thom mà chết ô bị thom mà chết khá ní khá phiêng chẳng tực ô mình lại về là ô tràn ok là xem tầm một tiền tạm nó lên chạy xíu lắm bằng con mà xem xa
បាទបងប្អូនគឺជាសាលាបាទសាលាបឋមសិក្សាបាទគេខ្ញុំទៅមុខទៀតបាទតាមផ្លូវត្រជាក់បាទទេសភាពស្អាតបាទទេសភាពស្អាតមែនទែនផ្លូវនេះ